កុងចាន់ស្រីមកបង្ហាញស្ទាយតុបតែងមុខបែបផ្លែកមើលហើយគឺសឹងតែមិនចង់ស្គាល់តារាស្រីដែលមានភាពប៉ិនប្រសប់ពូកែតុបតែងកាយលេងស្ទីលសម្លៀកបំពាក់មិនដែលជាន់គ្នាអ្នកនាងកុងចាន់ស្រីមុំបានធ្វើឲ្យមហាជនកាន់តែប្លែកភ្នែកទៀតហើយក្រោយពីអ្នកនាងបានផាត់មុខតុបតែងខ្លួនដោយតុក្កតាព្រះនាងនៅក្នុងរឿងបែបនេះជាស្ដែងការពីពេលថ្មីថ្មីនេះតារាស្រីរូបនេះចាគឺបានបង្ហោះរូបភាពជាច្រើនសន្លឹកនៅក្នុងបណ្ដាញ IG ចាគឺទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងការតុបតែងខ្លួនផាត់មុខបែបទាន់សម័យក្នុងការរចនាឡើងដោយជាតុក្កតាគំនូរជីវចលហើយពិតជាស្រស់ស្អាតខ្លាំងណាស់យ៉ាងណាមិញបន្ទាប់ពីឃើញរូបភាពប្រមាណសន្លឹកនោះរួចមកបានធ្វើឲ្យមហាជនជាច្រើនដាក់រហស្សនាមទៅដល់អ្នកនាងកុងចាន់ស្រីមុំថាសមជាតារាស្រីពូកែលេងស្ទីល fashion ច្បាស់ណាស់ដែលតែងតែស្ថិតនៅលំដាប់ជួរមុខជាមួយនឹងតារាស្រីផ្សេងទៀតដែលចូលចិត្តតុបតែងខ្លួនមិនច្រំដាលគូបញ្ជាក់ផងដែរថាបើទោះបីជាមានកូនស្រីធំហើយក៏ដោយក៏កូនចាន់ស្រីមុំត្រូវបានមហាជននិងអ្នកគាំទ្រតែងតែសរសើរពីរូបសម្រស់ដែលនៅតែស្រស់ស្អាតព្រមទាំងពូកែស្វែងរកការច្នៃប្រឌិតក្នុងការតុបតែងខ្លួនដែលមើលទៅគឺប្លែកខុសគេហើយទាក់ទាញជានិច្ចដូច្នេះហើយអ្នកម៉ាក់កូនមួយចាគឺតែងតែមានគេឲ្យរហស្សនាមថាជាអ្នកម៉ាក់ហៃសូផងដែរសូមចែកអស់លោកអ្នកតាមដែនជាមួយនឹងរូបភាពជាច្រើនសន្លឹកដែរបង្ហាញពីការតុបតែងខ្លួនរបស់អ្នកនាងកុងចាន់ស្រីមុំដូចតទៅ